ច្រើនពរញាតិញោមទាំងអស់គ្នាទស្សនារបៀបចម្លងទូកឆ្លងទនុបទនុបស៊ូងដែលស្ថិតនៅក្នុងស្រុកជីក្រែងខេត្តសៀមរាបពោដោយថាយើងហៅថាម៉េចទេគឺឃើញចម្លងហ្នឹងគឺងាយមែនតើញាតិញោមអូគេដាក់អើសេកាដាក់អើដូចក្រែអញ្ចឹងហើយចូលទឹកទៅនៅក្រមទូកទៅទាញក្រែមកទូកនៅលើទាញអញ្ចឹងស្រួលមែនតើហើយចម្លងឆ្លងទនុបទ្របស៊ូងញញុំអស់ចាមែនតើហើយទស្សនានៅវីដេអូឃ្លីបបន្តបន្តទៀតអរគុណញញុំទាំងអស់គ្នាសុខសប្បាយបងអឺឆ្លងទូកពីទនុបស៊ូងឆ្ពោះទៅចុងទឹកទៅភូមិស្ទឹងជ្រៅទៅតំបន់ចောင်းសេះចឹងអីហ្នឹងទៅរហូតដល់ទន្លេសាបញញុំក៏ពីកន្លែងស្ទឹងជីក្រែងក៏គឺបែបនេះអូលេចលយនេះគឺជារបៀបចម្លងទូកក៏ញោមខ្លះទៅឃើញហើយញោមខ្លះប្រហែលជាទៅឃើញវាថ្មដែរទៅឃើញវាថ្មអ្នកហៅអ្នកភូមិគោកអរគុណញោមទស្សនាបន្តទៀតបង